Hello អ្នកលោកនំបញ្ចុកនំបញ្ចុកស្លោខ្មែរអត់សុកចិត្តហូបបាយនៅនោះឯណាសុកចិត្តមកចាំហូបនំបញ្ចុកនំបញ្ចុកស្លោខ្មែរទៅបកត្រីក្រោយលេងបានហ្នឹងតម៉ៅតម៉ៅបាទខាងមកជួយតាំងពីមកតម៉ៅនឹងទៀតបាទជ្រូកនេះនេះមិនអេមចំមិននេះទំធ្វើមែនហ៎ទំធ្វើអីនេះទំធ្វើទេអូទៅទិញអត់បានអាទូទូទៅបានខ្ទិះអាហ្នឹងមានពុះត្រីដែរពុះត្រីបែបមានមកទៅស្វាលនេះហ្នឹងដាក់ឲ្យហ្នឹងមកពីខេតមកចាំមានអត់មករៀងឃើញសោះតាមសិនដាក់យើងខាប់ជាងនឹងដឹកអេមច្រឡហើយខាប់តិចមកមិនអត់មានអត់ខ្មុំមកតាមទៀតនេះបាច់តាគេខ្ញុំអានោះបាច់ហីបាច់ហីបាច់មកអានោះបានហើយដាក់ក្នុងតកកុំឲ្យវាសពតហ្នឹងហើយទៅបាក់មកប៉ុណ្ណាបងប្អូនចាំមើលប៉ុណ្ណយអត់នេះប៉ុណ្ដងដល់ហើយអ
នេះមកដល់លឹកជ្រុះហ្មងចាប់នួយលឹកជួយចាប់នួយនំហ្នឹងមែនណាមកឡើងសាច់តាអំតែប៉ុណ្ណឹងហើយចាប់នួយឯងyou
ងឯងហ៎ដល់វត្តចូលមួយហ៎មើលថៃប៉ុណ្ណឹងដែរតាយ៉ាប់មកវិញមកខ្សែខំមកខំគឺទឹករាក់ពេកត្រៃប៉ុនមេដាយ